នៅសតថ្ងៃនេះងើបឡើងឃើញស្លឹកអំពិលលាស់ល្អមែនតែនបងប្អូនចឹងហើយក៏នឹកឃើញដល់សឡមជូរជាមួយនឹងត្រីរស់បងម្អមួយមួយគឺថាឆ្ងាញ់ជាប់ចិត្តតែម្ដងឃើញហើយទុកចិត្តអត់បានទេបងប្អូនត្រូវតែស្លញ៉ាំហើយដោយសារតែយើងអត់ងាយបានមកលេងស្រុកខ្មែរបងប្អូនអញ្ចឹងចង់ញ៉ាំអីត្រូវតែញ៉ាំមកហើយព្រោះនៅបរទេសគឺពិបាកហូបម្ហូបខ្មែរញ៉ាំមកបងប្អូនព្រោះអត់មានបន្លែសាច់ដូចនៅស្រុកយើងទេជាពិសេសគឺត្រីនឹងតែម្ដងហើយបន្លែក៏អត់សូវមានដែរបងប្អូនចាឥឡូវអត់បងអង្គយូរទេគឺឲ្យមេចុងភៅគាត់មកកាត់ត្រួយស្លឹកអំពិលដើម្បីស្លស្លឹកអំពិលបង្ហាញបងប្អូនណាចាថ្ងៃនេះគឺឲ្យមេចុងភៅនៅហាងគាត់ជាអ្នកស្លឲ្យតែម្ដងចានាងខ្ញុំអ្នកថតវិញដោយសារតែរុននៅស្រុកគេគឺនាងខ្ញុំធ្វើម្ហូបផងថ្ងៃហើយចឹងហើយមកដល់ស្រុកខ្មែរគឺចង់ធ្វើជាភ្ញៀវម្ដងចាត្រូវតែកំងម្ហូបញ៉ាំដោយខ្លួនឯងបាច់ចាំបាច់ធ្វើឲ្យបងប្អូនចាចង់ញ៉ាំអីគឺបាននឹងតែម្ដងសក់យើងគឺស្រួលណាបងប្អូនចាហើយសិតតែម្ហូបឆ្ងាញ់ឆ្ងាញ់សិតតែម្ហូបយើងចូលចិត្តតែម្ដងក្រោយពីបេះស្លឹកអំពិលរួចរាល់អស់ហើយយើងទៅស្លតែម្ដងជាដំបូងយើងដាក់ដាំទឹកបន្ទាប់មកយើងបងជាមួយនឹងរំដេងបន្តិចចាហើយខ្ទឹមស5កំពឹសដុំសុខខ្នោចំនួន2ដុំផងដែរបន្ទាប់មកទៀតគឺយើងដាក់ប្រហុកបងប្អូនចាបងប្អូនអាចដាក់ប្រហុកតិចឬក៏ច្រើនតាមចំណង់ចំណូលចិត្តបន្ទាប់មកយើងកូរវាឲ្យសព្វល្អទៅក្រោយពីយើងកូរគ្រឿងផ្សំបានសព្វល្អរួចរាល់ហើយយើងត្រូវដាំទឹកនឹងឲ្យពុះសិនក្រោយពីទឹករបស់យើងពុះហើយចាំបងប្អូនដាក់ត្រីចូលឥឡូវនេះខ្ញុំដាក់ត្រីចំនួន1ក្បាលចាមួយក្បាលតូចល្មមដែរបងប្អូនចាយើងស្លតិចដែរណាឥឡូវយើងដាក់ត្រីចូលទៅនេះគឺជាត្រីទក់បងប្អូនហើយបន្តមកទៀតយើងបងជាមួយនឹងស្ករសចាយើងដាក់ស្ករសបន្តិចទៅហើយបន្តមកទៀតយើងបន្ថែមជាមួយនឹងប៊ីចេងបន្តិចបន្តមកយើងបន្ថែមជាមួយនឹងអំបិលបន្តិចដែរចាហើយយើងកូរវាឲ្យសព្វល្អទៅកុំកូរខ្លាំងពេកខ្លាចបែកសាច់ត្រីបងប្អូនចាក្រោយពីស្លរបស់យើងពុះហើយគឺយើងបន្ថែមជាមួយនឹងស្លឹកអំពិលសម្រាប់បងប្អូនដែលចូលចិត្តជូរខ្លាំងបងប្អូនអាចដាក់ស្លឹកអំពិលឲ្យរៀងច្រើនតិចណាបើសិនជាបងប្អូនអត់សូវចូលចិត្តជូរខ្លាំងទេយើងអាចដាក់មិនល្មមបានចាសម្រាប់ស្លឹកអំពិលដែលយើងប្រដោះខ្លួនឯងនេះគឺវាជូរដែរបងប្អូនតែវាមិនជូរខ្លាំងដូចស្លឹកអំពិលដើមធំទេតែបើល្វីងគឺអត់មានជាតិល្វីងទេបងប្អូនចាហើយបន្តមកទៀតពេលដែលស្លរបស់យើងពុះយើងបន្ថែមជាមួយនឹងម្អមម្ទេសចាហើយយើងដួសដាក់ចានមកគឺរួចរាល់ជាការស្រេចហើយបងប្អូនត្រង់កន្លែងហ្នឹងបងប្អូនអាចដួសភ្លក់មើលហើយបងប្អូនអាចបន្ថែមបន្ថយតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានមិញនាងខ្ញុំស្ទើរទឹកត្រីបងប្អូនអញ្ចឹងនាងខ្ញុំបន្ថែមជាមួយនឹងទឹកត្រីបន្តិចគឺល្មមឆ្ងាញ់តែម្ដងឥឡូវសម្លម្ជូរស្លឹកអំពិលរបស់នាងខ្ញុំគឺបានឆ្អិនរួចរាល់ហើយគឺថាតំណងមែនតែនរសជាតិក៏ឆ្ងាញ់ផងដែរអញ្ចឹងបងប្អូនកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណានាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់បើពេញចិត្តនៅវីដេអូមួយនេះសូមជួយ Like Page Follow Page និងជួយ Share ចែករំលែកឲ្យនាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលា